ឆ្កួតស្រាអាយុខ្លីឆ្កួតស្រីអស់តំណាងបាទឆ្កួតលបាងរលាយទ្រពពុទ្ធសាសនាហាមអ្វីខ្លះហាម5ប្រព័ន្ធអីស្រីស្រាលបាងអាវុធហើយសម្លាប់អីកុហកហ្នឹងឯងឥឡូវមើលសង្គមយើងមើលយើងជាអ្នកប៉ុយប៉ែតដងស្រាប់ហើយគ្រាន់តែមើលជំនឿផងជាតិសាសនាព្រះមហាសត្វអញ្ចឹងណាហើយចូលសាសនាអីគេតើគេគោរពចន់របស់ខ្មែរព្រះពុទ្ធហើយខ្លួនឯងជាខ្មែរដាក់ថាខ្លួនឯងជឿលើបាយហ្នឹងដាក់ជាគោលការណ៍សំខាន់ក្នុងជីវិតហើយចូលមើលជំនឿខ្លួនផងមើលទៅក្រុងទៀងផងខ្លាត់ស្ទើរតែមើលមើលមើលមេឃមិនឃើញចង់ឃើញផងលបបាញ់ហឺលបបាញ់ហ្នឹងកាស៊ីណូដល់ណាក៏កាស៊ីណូអនឡាញទៀតអនឡាញហ្នឹងស្អីគេអនឡាញកាស៊ីណូអនឡាញកាស៊ីណូកាងារអីគេរងងាយហ្នឹងគូឲ្យពីភពលោកឆ្លក់វង្វែងជាមួយអាកាសលបបាញ់ទាំងអស់ហ្នឹងពីស្រុកខ្មែរទឹកដីខ្មែរហ្នឹងនេះហើយព្រះពុទ្ធហាមលបបាញ់ប្រទេសយើងគោរពព្រះពុទ្ធសាសនាតែគោរពដល់កម្រិតណានេះជាសំណួរដែលខ្ញុំចង់លើកឡើង